នាយកគតុគ umnie គុំកម្ពុជាអ្នកប្រើប្រាស់មិនបានបញ្ចូលលុយឬឈប់ប្រើគ្នារជាឆ្នាំចាំដកហូតលេខទូរស័ព្ទរបស់ពួកគេទៅលុះឲ្យអ្នកផ្សេង នីតិកត៌ទូគមនីយកម្មកម្ពុជាបានណែនាំឲ្យប្រតិបត្តិគោលបដិសេវាទូរសាពត្រូវកំណត់រយៈពេលនៃការបន្តបើកដំណើរការលេខទូរសាពឆ្លាតរបស់អ្នកប្រើប្រាស់ក្រោយពេលផុតសុពលភាពនៃទឹកប្រាក់ក្នុងករណីដែលបែងចែកជាដំណាក់ការដោយខាងក្រៅដំណាក់ការទី1ត្រូវកំណត់រយៈពេល60ថ្ងៃសម្រាប់អាជ្ញាបណ្ណអាសន្នក្នុងការហៅទូរសាពចិញ្ចាការផ្សាសាខ្លី សិស្សចេញនឹងការប្រើប្រាស់ទិន្នន័យអ្នកប្រើប្រាស់អាចទូរស័ព្ទចេញទៅកាន់លេខសង្គ្រោះបន្ទាន់117នគរបាល118រថយន្តពន្លត់អគ្គីភ័យនិង119រថយន្តសង្គ្រោះបន្ទាន់ដោយឥតកត់ថ្លៃដំណាក់កាលទី2 តើកំណត់រយៈពេល30ថ្ងៃសម្រាប់ភាគីម្ខាងដោះអសំណើការហៅទូរស័ព្ទចេងនឹងចូលការផ្សាយសារក្ល័យចេងនឹងចូលនឹងការប្រើប្រាស់ទិន្នន័យអ្នកប្រើប្រាស់អាចទូរស័ព្ទចេងទៅកាន់លេខសងគ្រោះបន្ទាន់117នគរបាល118រថយន្តពន្លត់អគ្គីភ័យនិង119រថយន្តសង្គ្រោះបន្ទាន់ដោយឥតគិតថ្លៃ។ដំណាក់កាលទី3 ត្រូវបញ្ឈប់ដំណើរការនិងបន្តរក្សាទុកលេខទូរស័ព្ទចល័តរបស់អ្នកប្រើប្រាស់ក្នុងរយៈពេល90ថ្ងៃក្នុងរយៈពេលនេះម្ចាស់លេខទូរស័ព្ទចល័តអាចស្នើសុំឲ្យប្រតិបត្តិការកកផ្ដោសសេវាទូរស័ព្ទចល័តបាកដំណើរការសារជាថ្មីនៅលេខទូរស័ព្ទចល័តដែលត្រូវបានបញ្ឈប់ដំណើរការ បាន copy ដំណាក់កាលទី1ទី2និងទី3ខាងលើប្រតិបត្តិក៏ផ្ដល់សេវាទូរស័ព្ទចល័តអាចដកហូតលេខទូរស័ព្ទចល័តដែលពុំមានការប្រើប្រាស់និងដាក់លក់លេខទូរស័ព្ទនោះសារជាថ្មីឡើងវិញ